ខ្ញុំមិនមែនជាមនុស្សម្នាក់ដែលអត់មានញាតិទេតែហេតុអីក៏ខ្ញុំមានអារម្មណ៍ថាឯកោគ្រប់ពេលដែលខ្ញុំមានរឿងអត់មានញាតិណា chat មកសួរសុខទុក្ខឬក៏ទេមកសួរសុខទុក្ខពីខ្ញុំទេតែឲ្យតែទូរស័ព្ទលោតសារដឹងតែពីខ្ចីលុយក៏ប៉ុន្តែខ្ញុំចង់រស់នៅអត់ញាតិដែររស់នៅតែគ្រួសារខ្លួនឯងសុខស្រួលពេលខ្លះខ្ចីខ្ញុំ20 30រៀលខ្ញុំមិនដែលទាទេព្រោះគិតថាជាការរាប់អានអញ្ចឹងកុំឲ្យដាច់ទំនាក់ទំនងតែអ្នកទាំងអស់គ្នានៅតែមកខ្ចីជាលើកទី2លើកទី3ដូចជាយាមឲ្យទំនាក់ទំនងមួយហ្នឹងឆាប់ដាច់ឆាប់ឆាប់អញ្ចឹងនៅពេលដែលខ្ញុំឆ្លើយថាអត់មានភ្លាមណាអ្នកនរគ្នានឹងឈប់ chat មកខ្ញុំរហូតពេលខ្លះហត់ដែរទំនាក់ទំនងអញ្ចឹងអញ្ចឹងពេលខ្លះអត់មានក៏បានដែរអញ្ចឹងបានខ្ញុំមានអារម្មណ៍ថាឯកោខ្លាំងមែនតែនឯកាខ្លាំងមែនតែនដោយសារតែខ្ញុំគិតថាអត់មានអ្នកណាស្រឡាញ់ខ្ញុំចេញពីចិត្តសោះណាហើយសម័យនេះអត់មានអាគេស្រឡាញ់យើងចេញពីចិត្តទេក្រៅពីយើងខ្លួនឯងអញ្ចឹងថ្ងៃហ្នឹងសូមប្រកាសហ្មងទៅអ្នកនរគ្នាដឹងអត់ខ្ញុំរៀងទូធាមែនខ្ញុំមានលុយចាយគ្រប់គ្រាន់មែនតែបងប្អូនខ្ញុំនៅពិបាកពិបាកអានិយាយទៅបើសិនជាខ្ញុំឲ្យអ្នកទាំងអស់គ្នាឲ្យឲ្យឲ្យអត់សងឲ្យឲ្យអត់សងខ្ញុំសុខចិត្តទុកឲ្យបងប្អូនខ្ញុំវិញហើយខ្ញុំក៏បានបញ្ជាក់ដដែលៗថាបងប្អូនខ្ញុំនៅពិបាកពិបាកច្រើនណាស់ក៏ប៉ុន្តែវាមិនមែនជាទូនីតិខ្ញុំទេហេតុអីខ្ញុំពេលខ្ញុំឆ្លើយថាអត់មានអ្នកនរគ្នាខឹងខ្ញុំអន់ចិត្តជាមួយខ្ញុំអញ្ចឹងតែប៉ុន្តែមិនថាមិត្តភ័ក្តិឬក៏អ្នកស្គាល់គ្នាទេខ្ញុំព្យាយាមថែរក្សាទំនាក់ទំនងណាព្រោះខ្ញុំអត់ចង់ឲ្យគេគិតថាគ្រាន់តែខ្ញុំធូរធានតិចតួចភ្លេចអ្នកស្គាល់គ្នាភ្លេចមិត្តភ័ក្តិរាប់អានគ្នាអញ្ចឹងណាប៉ុន្តែទំនាក់ទំនងយើងត្រឹមតែនិយាយគ្នាសួរសុខទុក្ខគ្នានិយាយពីវិបត្តិគ្នាទៅវិញទៅមកប្រាប់គ្នាបានអត់ទុកគ្នាពេលដែលពិបាកចិត្តយើងនិយាយគ្នាបានអត់ពេលដែលយើងមានរឿងយើងទេរកគ្នាសួរសុខទុក្ខគ្នាបានអត់ទំនាក់ទំនងរបស់ខ្ញុំណាមនុស្សច្រើនគ្នាហ្មងខ្ចីខ្ញុំមិនដែលសងទេហើយក៏ខ្ញុំមិនដែលនិយាយដែរខ្ញុំនិយាយត្រង់ខ្ញុំមិនដែលគិតទេព្រោះអីនៅមុនពេលដែលខ្ញុំឲ្យអ្នកណាម្នាក់ខ្ចីគឺខ្ញុំមិនដែលរំពឹងថាបានវាមកវិញទេតែអ្វីដែលខ្ញុំអន់ចិត្តគឺខ្ចីឲ្យខ្ចីទៀតពេលដែលខ្ញុំអត់ឲ្យអ្នកនរគ្នាខឹងខ្ញុំតោះឥឡូវថ្ងៃហ្នឹងយើងចិត្តប៉ុណ្ណឹងបានហើយសង្ឃឹមថាយល់ខ្លះអត់ខ្លះចឹងណាបើមានតំណែងចូលមកទៀតសង្ឃឹមថាគ្រាន់តែជាតំណែងដែលស្រឡាញ់ខ្ញុំពិតប្រាកដខ្ញុំមិនដឹងខ្ញុំធ្វើបុណ្យអីទេតែឥឡូវកំពុងអង្គុយកត់កាមេរ៉ាភ្ញៀវបងប្អូនគឺច្រើនមែនតែនបើការកក់បងប្អូនណាតែអត់មានកក់ជាលុយអីទេគ្រាន់តែតម្លាក់លេខតម្លាក់ទីតាំងគឺច្រើនមែនតែនបងប្អូនអើយគឺថាអត់កត់អត់ចង់តន់ហ្មងណាមួយថ្ងៃមួយថ្ងៃហើយមុនហ្នឹងគឺខ្ញុំដេកឈឺក្បាលខ្លាំងមែនតែនដេកពិបាកចិត្តខ្លាំងមែនតែនហ្មងនិយាយទៅដូចខ្ញុំនិយាយចឹងសុកសុកក៏ខ្ញុំមានអារម្មណ៍ថាឯកោសំណោះសំណោកព្រោះអីមនុស្សយើងមិនមែនរស់នៅតែគ្រួសារខ្លួនឯងយើងសប្បាយចិត្តពេញលំហឹងទេបងប្អូនពេលខ្លះក៏មានពីមិត្តភ័ក្តិពីអ្នកចិត្តខាងពីអីចឹងដែរប៉ុន្តែអត់មានអាគេថែរក្សាតំណងជាមួយខ្ញុំដោយចិត្តបរិសុទ្ធទេហើយឡើយមិនគិតច្រើនទេមួយទឹកឲ្យស្អាតចឹងទៅហើយអង្គុយកត់បងឲ្យភ្ញៀវមិនថាផ្អកឬកាមេរ៉ាទេបងប្អូនគឺលក់ដាច់ខ្លាំងខ្លាំងហ្មងកាមេរ៉ា3 4ថ្ងៃទៀតចូលស្តុកណាបងប្អូនមកគ្រាប់32ប្រើ Wi-Fi ងាយស្រួលប្រើប្រាស់មែនតែបងប្អូនឃើញតែខ្ញុំមានរឿងលើកណាក៏ដោយក៏ខ្ញុំមានកាមេរ៉ាជាសាក្សីដែរហើយខ្ញុំតែងតែឈ្នះគេរហូតនៅពេលដែលយើងមានកាមេរ៉ាធ្វើជាសាក្សីបងប្អូនយើងមិនបាច់បកកែហត់ទេបងប្អូនគេបកកែបកកែទៅយើងបង្ហាញតែកាមេរ៉ារួចរាល់ហើយផ្អកក៏មានតិចដែរណាបងប្អូនហេងសយបងប្អូនដែល chat ខ្ញុំឥឡូវគឺត្រូវរងចាំហើយព្រោះផ្អកនេះអត់គ្រប់ទេបងប្អូនអើយស្អែកនៅបងច្រើនមែនតែនហើយយប់នេះខ្ញុំកំពុងរៀបចំដាក់ចេញឲ្យភ្ញៀវពេលយប់ចឹងណាហើយខ្វះភ្ញៀវពេលព្រឹកច្រើនមែនតែនភ្ញៀវពេលព្រឹកគឺខ្ញុំដាក់ភ្ញៀវភ្នំពេញភ្ញៀវយប់គឺខ្ញុំដាក់ភ្ញៀវខេត្តបងអូនហើយថ្ងៃនេះក៏ខ្ញុំទិញជ្រូកខ្វៃមួយជប់លៀងឲ្យបុគ្គលិកខ្ញុំបងប្អូននិយាយទៅអ្នកដែលចូលក្នុងជីវិតខ្ញុំហ្មងណាគឺល្អល្អមែនតែនដូចជាបុគ្គលិកខ្ញុំបងប្រុសបងស្រីខ្ញុំបងប្អូនខ្ញុំចឹងគាត់ដែរធ្វើឲ្យខ្ញុំពិបាកទេគឺថាគាត់ជួយខ្ញុំពេញទំហឹងបុគ្គលិកខ្ញុំមិនដែលខ្ចីលុយខ្ញុំញ៉ៃញ៉ៃទេទោះគាត់ខ្ចីក៏ដោយក៏លុយនៅក្នុងប្រាក់ខែគាត់ដែរបងអូនហើយនៅមួយខ្ញុំគឺគាត់ចាយគ្រប់គ្រាន់គាត់ញ៉ាំគ្រប់គ្រាន់អញ្ចឹងដល់ខែដឹងតែសល់លុយហ្មងអត់បាច់ហត់ដកលុយក្នុងប្រាក់ខែចាយអីទេហើយថ្ងៃនេះក៏បានកំងជ្រូកកដោអាងសៀកលេងបងប្អូនគឺឆ្ងាញ់មែនតែនមួយសាទិញឲ្យគាត់គឺទឹកជ្រលក់គឺមាន5ប្រភេទហ្នឹងហ្មងមាន3ប្រភេទហើយវាមានបុកក្រងហើយនឹងបុកអូយបុកស្អីនេះភ្លេចហើយនិយាយទៅគ្រូក្បាលខ្ញុំឥឡូវភ្លេចច្រើនបងប្អូនអើយដឹងអ្នកណាដូចខ្ញុំខ្ញុំភ្លេចតាំងការនិយាយស្ដីយូរទៅខ្ញុំភ្លេចតាំងពួកម៉ាក់ប្តីដែលចិត្តស្និទ្ធបំផុតមកទេខ្ញុំសឹងរាល់ថ្ងៃខ្ញុំភ្លេចឈ្មោះគាត់ទៀតឥឡូវដល់ថ្នាក់ហ្នឹងបងប្អូនអើយគ្រូក្បាលខ្ញុំណាគេមកទៅហាមឲ្យខ្ញុំបាបហាមឲ្យខ្ញុំហែលទឹកមាត់ទឹកអីហ្នឹងបងប្អូនបើចង់ញ៉ាំទិញញ៉ាំទូថ្លៃទេហើយញ៉ាំមួយផ្អកកាន់តែឆ្ងាញ់ហ្មងបងអូនអើយតែផ្អកថ្ងៃហ្នឹងខ្ញុំរកជីអត់ឃើញឥឡូវញ៉ាំផ្អកថ្ងៃពេលរកជីម៉ូតូអត់មានសោះចឹងវីដេអូហ្នឹងខ្ញុំមានតែប៉ុណ្្នឹងទេបងអូនហើយបើកាមេរ៉ាបងប្អូនចង់បានអា chat ខ្ញុំបានមកគ្រាប់32ច្បាស់តែងតែម្ដង។